បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះមានអត្ថបទព័ត៌មានមួយសម្រាប់ចែកជូនបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាវិធីការសប្បាយបែបធម្មជាតិជាមួយនឹងប្រេងបាទសំទោសជាមួយនឹងធានផ្សំ3មុខនេះងាយរកបាទមុនបងប្អូនចូលទៅតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់ខ្ញុំម៉ែតបាទវិធីការស្បែកបែបធម្មជាតិគ្រឿងផ្សំទឹកដោះគោឆៅអំបិលទុំក្រូចពោធិ៍សាត់វិធីធ្វើយកអំបិលលាយជាមួយនឹងទឹកដោះគោឆៅបាទកូរធាតុផ្សំទាំងអស់ឲ្យសព្វហើយយកមកលាបលើស្បែកទុករយៈពេល25ទៅ30នាទីបន្ទាប់មកយកក្រូចពោធិ៍សាត់ចិតសំបកឲ្យពុះជា2ឆ្កឹះគ្រាប់ចេញឲ្យអស់ហើយច្របាច់ដឹកវាមកត្រដោះជាមួយស្បែកទុក15នាទីហើយសំលៀងទឹកចេញបាទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា